Prefer when I'm by myself. I don't wanna hang around y'all. Pray for good health. One day I'm really gonna ball. Fuck around and What's up អ្នកទាំងអស់គ្នាបើត្រឡប់ជុំនឹងខ្ញុំបាទម្ដងទៀតថ្ងៃនេះយើងធ្វើ reaction បទថ្មីរបស់ G-devith MV របស់គាត់បទនេះនៅក្នុង album របស់ Passion ហើយគាត់ទើបតែចេញជា MV official ផុសផែបានជាពីម៉ោងមុនណាឥឡូវយើងកុំឲ្យខាតពេលយូរយើងនាំគ្នាទៅ react ទាំងអស់គ្នាអូខេ1 2 3បងនេះខ្ញុំធ្លាប់ធ្វើ react ឲ្យកាលមុនគឺជាបត react ជា audio ប៉ុន្តែនេះ MV របស់គាត់ឃើញថារបៀបថា MV style ចូល look ចូលដំបូងក្នុង visual effect intro នេះហ្នឹងគឺរបៀបថារៀងធ្វើជា classic vibe បៀបចោលដែលចូលទៅលួចគេឬក៏សកម្មភាពរបៀបស្ងាត់ស្ងាត់ស្ងាត់ណានៅក្នុងនេះដូចជា style ធ្វើរបៀបបែបជា museumហើយដូចគាត់ចូលទៅលួចរូបភាពរូបភាពរូបមនុស្សស្រីហ្នឹងខ្ញុំឃើញច្រើនណាស់ដែលវាថាល្បីជាងគេអឺមានកាត់ទៅរបស់ខ្លាំងខ្លាយនៅនេះប៉ុន្តែរូបហ្នឹងឃើញអត់ដឹងតម្លៃពិតនៅវាថានៅក្នុងរបស់ real របស់រូបពិតប្រកបហ្នឹងតម្លៃប្រមាណប៉ុន្តែដឹងថាថ្លៃតែខ្ញុំគិតមែនទែនថាហេតុអីក៏ទៅគាត់នៅរូបប៉ុណ្្នឹងក៏ថ្លៃអត់យល់ប៉ុន្តែវាថា MV ចេញមកគឺ M ឥឡូវយើងបន្តទៀតជួនហួចដូចចាប់ឬកំណាត់ផ្ទួនផ្ទួនបងវល់ក្បាលមកសរសេរតាមក្បួនគេទួយត្រៃឈ្មោះកុយកេះដីព្រោះអីខ្ញុំនេះកន្លងអស់អួនគេទួយត្រៃធ្វើកំណាយកាយព្រៃខ្ញុំចាំតែសរសេរតាមសំសួនគេចូលរណ្ដៅគេសង់សំណងខ្ញុំមកកុយចាំតែម៉ៅគេបាក់មួយតៅបែកតែជាដប់ហើយវាជាសាច់ចិត្តទៅវៅខ្ញុំមកកុយស្គីមិនសូវហ៊ានមកតថាគេល្អនៅតែគេអន់ចិត្តសម្រាប់ឆាករបៀបថាប្លង់ស្ទាយគឺអែមរបស់គាត់ហ្មងកុយពួកគាត់ដូចជាដោឆាកនេះមិញនៅឆាកនៅបែប museum នៅក្នុងឆាកប្លង់ museum ដល់ឥឡូវមកប្លង់របៀបថាគាត់ត្រូវគេបានចាប់ហើយរបៀបថា fashion នេះ fashion សម្រាប់ជនក្រិតដែលគេរបៀបថាពេលចូលទៅក្នុងគុកនោះអីអាវនេះគឺ color ដូចគ្នាផ្សំនឹងខ្មៅនឹងហើយប៉ុន្តែឃើញថា fashion style លយមែនតើអ្នកណាចង់ចូលគុកពាក់អាវអញ្ចឹងចំណេះដឹងខ្ញុំក៏មានតិចតួចមានលុយជួយកម្លៃអត់អីលិតយកអ្នកខ្លាំងមកធ្វើជាបុគ្គលិកមិនបាច់ពិបាកចំណេះជីបើជីពិតគេជានិវាគេជានិវឹកខ្ញុំមកឃើញលទូខោអាហារពេលព្រឹកគេថាអ្នកឆ្លាតគេធ្វើអីមិនបាច់ខំគេថាមានលុយគេចង់ធ្វើអីក៏វាសមខ្ញុំមកគួយគិតវាដូចជាមិនត្រូវតែគិតយូរទៅសោនដូចជាសំណំជីវិតមិនសូវ fair មិនសូវបានច្រើនមកជាគ្នាខំសន្សំហេចំណេះឯថាកាយវាស្នាគេល្អស៊ីលាក់យកទៅYou can see my action You can feel my rhythm and them all មិនបាច់ឲ្យអ្នកណាម្ដាតាមតម្រាតាមដូចជាអាត្មានិយមមិនបាច់ហាមមិនបាច់ហាម Flow rap ខ្ញុំស្ដាប់ទៅដដែលដដែលដោយអាចារ្យទាំងមានច្រើនមានមិនខ្វះច្នៃតាមភ្លេងតែមានលុយលេងចង់យកប្រមាណម៉ូតស្អីមានច្រើនណាស់ខ្ញុំទទួលស្គាល់ភ្លេងញៀនដោយលបែងតែបើនឹកតែដុតវានឹងហុយតែជាផ្សែងក៏មិនដោយឲ្យវាអាប់ខួរពេកទោះនៅលើមេក៏លំបាកខ្លួនឯងI like it this flang tong ni គឺវាថាបាញ់ភ្លើងទៅវិលម្ដងវាថា flashlight ហ្នឹង give him a little bit of fame វាលោតមកលោតទៅលោតមកលោតទៅអញ្ចឹង
សម្រាប់ការ edit នៅក្នុងបតនេះឃើញថាគាត់ធ្វើ edit របៀបgreen screen ធ្វើជារូបពី clone edit អាហ្នឹងគឺថាដូចមើលទៅតំណងអែមទៅតា alright ចុះ the time day ដាក់ alarm ឥឡូវនេះតោះតងប់ក៏មិនមានអ្នកហាមច្បាប់ខ្ញុំអ្នកបង្កើតជាអ្នកធ្វើតាមត្រង់ក៏ទុយគ្នាដូចសរសេរតាមអានអេគ្មានសញ្ញាបត្រគ្មាន certificate គ្មានគ្រួសារគ្មាន private ឈឺសតែគ្មានលុយចូលប៉ែត I don't give a fuck if I was late ជាមានតាមមិនបានត្រូវឈប់ផ្លូវវែងឆ្ងាយទូកលេខកលប់ហត់អង្គុយសិនកុំអាសម្រុកគេរបៀបគេយកកាត់ទៅមានកុំសុភ័យទុកកត់ទុកកែគិតត្រូវគិតខុសត្រូវគិតរកផ្លែគិតចង់គិតចង់គូចាំបាច់សួរណាបើយើងមិនប្រឹងមិនស៊ូខ្វះស្អីពួកអានិយាយធ្វើឡើយហ៊ានទៅធ្វើតាមវាបើមិនថាយើងមូយក topic តានិយាយហោហែបាត់នឹងសំដែរបើតែសែនទៅឈូ What's upon the time ជីវិតញ៉ែរញ៉ែមិនមានតម្លៃដូចសម្រាមឥឡូវតម្រូវតាមជីវិតវា on time ចង់មានចំនួនសុំមេតាអានបំរាមអានេះគាត់បទចម្រៀងនឹងគាត់និយាយ clear គាត់ once upon a time date ដាក់ alarm អាហ្នឹងគាត់ដូចរបៀបថាប្រៀបធៀបថាពេលដែលយើងធ្វើការប្រឹងប្រែងនៅក្នុងជីវិតយើងមួយមួយអ្នកណាទាំងអស់គ្រប់គ្នាទាំងអស់គឺត្រូវតែមានដាក់ alarm ដើម្បីដល់ម៉ោងទៅធ្វើការដល់ម៉ោងដូចខ្ញុំខ្លួនផ្ទាល់តិចទៀត reaction នឹងចប់ទៅត្រូវទៅធ្វើការដូចគ្នាពីថាក្នុងបទហ្នឹងគាត់និយាយពីជីវិតដែលធ្វើការពេលដំបូងយើងធ្វើការរហូតយ៉ាងម៉េចក៏ដោយធ្វើឲ្យដល់យើងឈប់ដាក់អាឡាមអាហ្នឹងមានន័យថាពេលដែលយើងធ្វើហ្នឹងមានន័យថាយើង successful មែនតើណា either ធ្វើការឲ្យគេឬក៏យើងបង្រៀបបើកជា business កោស៊ីខ្លួនឯងធ្វើតការខ្លួនឯងដំបូងអញ្ចឹងយើងត្រូវដាក់របៀបថា schedule អីច្បាស់លាស់ត្រូវមកបានធ្វើការបើកហាងប៉ណ្ណាដល់ពេលដែលហៅរបៀបថា business ឬក៏ការងារដែលមានជោគជ័យមែនតើយើងឡើងខ្វល់ពីរឿងម៉ោងណាត្រូវចូលធ្វើការសម្រាប់អ្នករស់ស៊ីខ្លួនរបៀបថាតការខ្លួនឯងគេអត់ខ្វល់ទេគេចូលមកបានក៏បានដែរអាហ្នឹងមានន័យវាភាពរបស់គាត់អញ្ចឹងឃើញថាប្លង់នេះវីដេអូរបស់គាត់នេះចំណាយដូចមើលទៅច្រើនដែរព្រោះធ្វើប្លង់ពីវាប្លង់ច្រើនសម្រាប់តែប្លង់របស់គាត់មួយមួយខ្ញុំដូចជាធ្លាប់ឮមកភាគច្រើនគាត់ធ្វើពីសុតទាំងអស់ហ្មងអត់មានរបៀបថាយកអាគីឬក៏ building របស់គេយកមកធ្វើណាចាំមានថា aim and then សម្រាប់ការ creativity របស់គាត់ឬក៏ចំណាយថវិកាទៅលើ music របស់គាត់មួយមួយសម្រាប់ bot នេះដូចខ្ញុំនិយាយអញ្ចឹងខ្ញុំវា act ពីមុននៅក្នុង bot audio ហើយដល់អញ្ចឹងពាក្យនៃរបស់គាត់ហ្នឹងពាក្យខ្លះយើងត្រូវស្ដាប់តាមម្ដងទៀតដែរព្រោះពីងយូរដែរតាំងពី react មកដំបូងហ្នឹងប៉ុន្តែឃើញពេលគាត់ពេលស្ដាប់គាត់ម្ដងទៀតទៅរៀងរំលឹកទៅពេលស្ដាប់ដំបូងដូចគ្នាគេថាមានន័យច្រើនមែនតើក្នុងបទចម្រៀងរបស់គាត់អូខេមានមក clear មួយនោះដូចរបៀបថា certificate អាហ្នឹងក៏បញ្ជាក់មួយសម្រាប់ជាទូទៅមនុស្សយើងមួយមួយគេតែងតែឲ្យតម្លៃមនុស្សទៅលើការអប់រំការអប់រំរបស់មនុស្សនឹងរៀនដល់ចប់ណាហ៊ានចប់ដល់ថ្នាក់ណាដល់ថ្នាក់ណាវាថាបញ្ញាបត្របញ្ញាបត្ររងអនុបណ្ឌិតបណ្ឌិតអាភិបនឹងវាជាទូទៅសម្រាប់វាឲ្យតម្លៃទៅខាងអញ្ចឹងប៉ុន្តែសម្រាប់បើសិនជាយើងគិតមែនតើទៅពេលចឹងអ្នកដែលរៀនជ្រៅជ្រះមែនតើចេញមកដោយអាត្មានិយមជាងច្រើននេះរបៀបថាមានភាពអ៊ុតក្តោងក្តាចទៅរបៀបថាអានខ្លួនឯងអូរៀនបកកែអ្នកឆ្លាតអ្នកអីចឹងទៅអ្នកណានិយាយអីឬក៏ឲ្យ idea ទៅពួកគាត់អីចឹងគាត់អត់ស្ដាប់ទេព្រោះគឺថាអូអញរៀនដល់ថ្នាក់ប៉ុណ្ណេះដែរហើយឯងក៏អញត្រូវស្ដាប់ហ្នឹងរបៀបពេលខ្លះអ្នករៀនសូត្រមែនតើអត់យល់ទេថារបៀបថាអ្នកភាពសិក្សានិងបទពិសោធន៍មានរបៀបថា over that take over ពីគេមានជំនាញគេរៀនគេបាន skill នឹងយូរជាងយើងហើយយើងជាងកាយយើងបានអាកដាស់ហ្នឹងមែនប៉ុន្តែកដាស់ហ្នឹងវាយកទៅប្រើគេប្រើការនៅក្នុងជីវិតខាងក្រៅមែនតើយើងត្រូវបើកចិត្តទៅលាយទៅស្ដាប់នៅរបៀបថាអ្នកដែលគេមកមុនអ្នកធ្វើការមុនទោះគេមានរបៀបថាeducation របៀបទូចឬក៏ការអប់រំការសិក្សារបស់គាត់បានមែនមែនប៉ុន្តែរបៀបថាបទពិសោធន៍ឬក៏ experience របស់គាត់បានល្អជាងឥឡូវយើងបន្តទៀតបទនេះចិត្តចប់តែមួយដងនៅតែសាននៅតែថ្មីតែជួបអស់បាញ់វាសំ
ដៃបើយកមកអួតត្រូវតែពាក់វ៉ែនតារបស់ធម្មតាជួយកុំយកមកនិយាយបង្ហាញហឹកក្បាច់បង្ហាញគេធ្វើអីពិតដូចមិនពិតអីក៏ចង់ធ្វើសាថៃIt's actually the mer I jump and then hook mne sai nung mon men chi hook pat ba ha lobiep tha mne sai dai hook la bai nung men ten mer chbam men ten ku hook doch kwan the style doch khnie banai mok sai okay kwat mien concert kwat passion nung nei knong khai 10 ngai 29 u by sting aloud អ្នកទាំងអស់គ្នាទៅនៅក្នុង concert នឹងទៅឬក៏អត់សម្រាប់ខ្ញុំខ្ញុំចិត្តទៅស្រុកខ្មែរអញ្ចឹងខ្ញុំខែ10នឹងខ្ញុំនៅស្រុកខ្មែរស្រាប់ឥឡូវអត់ដឹងហើយចាំមើលសិនអូខេអឺដូចខ្ញុំនិយាយអញ្ចឹង reaction បតនេះគឺគាត់មានន័យច្រើនហើយនឹងវាថាភាពដែលគាត់ច្នៃនៅលើក្នុងមួយបតចម្រៀងនឹងឃើញថាប្លង់ច្រើនប្លង់ប្រហែលជា4ប្លង់ហើយប្លង់មួយមួយមានប្លែកប្លែកខុសគ្នារបៀបថា edit ពោះបើសិនជាខ្ញុំមើលនៅក្នុង floor របៀបថា floor របស់គាត់ហ្នឹងគឺ floor the same ទេក្នុងមួយឆាកទាំងអស់តែអញ្ចឹងមានន័យថាអត់មានយកពី building គេមកឲ្យគឺរបៀបថាគាត់ធ្វើទាំងអស់ហ្មងណា m អរគុណច្រើនសម្រាប់ការ creative របស់គាត់នឹងដូចគ្នាពោះវាជួយលើកតម្កើងទៅដល់របៀបថាការ creative របស់យើងបើសិនជាយើងមាន idea មួយយើងមានក្រុមធីមរបស់យើងដែលគេថាបង្ហាញ idea នឹងចេញទៅយើងទទួលស្គាល់សម្រាប់ពេលខ្លះអឺពួកនេះជាបទចម្រៀងរបស់គាត់នៅក្នុង album មិនដឹងថា creative ហ្នឹងគាត់ចេញពីខ្លួនឯងឬក៏ធីមរបស់គាត់ទេប៉ុន្តែគឺ M អូខេអឺសម្រាប់ reaction របស់ខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំមើលទៅ comment ម្នាក់ម្នាក់ក៏គឺវាថាគេចុចចិត្តដូចគ្នាសម្រាប់ video MV របស់គាត់នេះហើយខ្ញុំដូចគ្នាអឺខ្ញុំថានឹងមានគាត់មានអ្នកគ្រប់គ្រងទៅ concert របស់គាត់កាន់ច្រើនអឺសម្រាប់ខ្ញុំខ្លួនផ្ទាល់មានតែប៉ុណ្្នឹងទេសម្រាប់ video reaction ថ្ងៃនេះអឺហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តអឺបទចម្រៀងរបស់គាត់អូខេខេអឺឥឡូវខ្ញុំមើលទៅឃើញថារៀនថតនៅគាត់នឹងគឺរបៀបថាអ្នកថតអ្នកអីគឺគាត់នៅក្នុង YouTube channel creative ខាងផ្នែកថតផ្នែកអីគឺអែមែនតើសម្រាប់វាថាខ្មែរយើងយោអ្នកដែលនៅក្នុងផលិតវាថានៅក្នុងសិល្បៈដូចគ្នាអញ្ចឹងអូខេអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូមួយក្រោយទៀតបើសិនជាអ្នកខ្ញុំជួយចិត្តវីដេអូ reaction របស់ខ្ញុំមួយនេះសូមកុំភ្លេចជួយ subscribe និង like ឬក៏ comment តើអ្នកទាំងអស់គិតយ៉ាងម៉េចដែរចំពោះវាថា MV របស់គាត់ MV គាត់បែបធ្វើមកវាលយយ៉ាងម៉េចដែរអូខេសម្រាប់ reaction របស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនយើងនឹងជួបគ្នានៅវីដេអូមួយក្រោយទៀតបាយ Prefer when I'm by myself I don't wanna hang around y'all Pray for good health One day I'm really gonna ball Fuck around